ដល់មកក្នុងសម័យពុទ្ធកាលយើងនេះក៏បានមកកើតក្នុងត្រកូលអ្នកនេសាទម្នាក់នៅអាណាខេត្តក្រុងសាវត្ថីមានឈ្មោះថាហិរិកុមារហិរិកុមារនេះជាបុគ្គលរលឹកចាំជាតិបានផងគឺរលឹកដឹងកំណើតពីជាតិមុនមុនកុមារនោះតាំងពីធំដឹងក្តីឡើងកាលណាតែងតែរលឹកឃើញតែងតែរលឹកឃើញនៅសេចក្តីទុក្ខដែលខ្លួនបានកើតក្នុងនរកប្រែតហើយក៏កើតសេចក្តីសង្វេគបាបជាទីបំផុតចំណែកក្នុងគ្រួសារហិរិកុមារនោះមានមុខរបរតែមួយគត់គឺរបរនេសាទត្រីរាល់រាល់តែថ្ងៃមេដាបៃតានិងបងបងនាំកុមារនោះទៅតាមដាក់លបចងសំទូចបងសំណាញ់ជាដើមឡាក់ហិរិកុមារនេះចេះតែលបលួចចាប់ត្រីរស់រស់បោះចូលទៅក្នុងទឹកវិញហើយក៏ចេះតែនិយាយប្រាប់ថាបាបបាបបាបទោះបីមេដាបៃតាឬបងបងចេះស្ដីវាយដូចម្ដាច់ក្ដីក៏នៅតែធ្វើដូច្នោះដដែលជាដដែលហើយពេលទុកឲ្យកុមារនោះនៅផ្ទះវិញហិរិកុមារក៏លោភលួចដុតនៅមោសំទូចចោលអស់មេដាបៃតាខឹងខ្លាំងក៏បណ្ដេញចេញពីផ្ទះឈប់ឲ្យនៅជាមួយហិរិកុមារក៏ដើរចេញពីផ្ទះដើរតាមផ្លូវដោយឥតទីដៅបងប្រុសម្នាក់មានសក្តីអាណិតយំសោកអង្វរមេដាបៃតាហាក់ឲ្យហៅប្អូនត្រឡប់មកវិញតែមេដាបៃតាមិនព្រមឲ្យត្រឡប់មកវិញឡើយលុះហិរិកុមារដើរឆ្ងាយផុតពីភូមិបន្តិចទៅក៏បានទៅជួបនឹងព្រះមហាអានន្ទកំពុងនិមន្តបិណ្ឌបាតហិរិកុមារចេះតែដើរតាមដើរតាមដរាបដល់វត្តលោកក៏សួរដឹងថាមេដាបៃតាលះបង់ចោលហើយក៏បំពោះជាសាមណេរតាមសក្តិសមរបស់កុមារនោះទៅនៅពេលដែលបួសហើយនិមន្តទៅបិណ្ឌបាតមិនមានអ្នកស្រុកដាក់ចង្ហាន់ក្នុងបាតសោះឡើយដោយសារផលបាបកាលកើតជាបាតុត្យកុមារបានវាយបំបែកបាតព្រះបច្ចេកពុទ្ធនោះឯងថ្ងៃមួយព្រះមហាអានន្ទនាំទៅថ្វាយបង្គំព្រះពុទ្ធព្រះអង្គទ្រង់ជ្រាបនៅកម្ពីហើយដោយប្រាប់ឲ្យដងទឹកទុកប្រកេនព្រះភិក្ខុឆាន់និងស្រង់រាល់រាល់ថ្ងៃពួកភិក្ខុមានសេចក្តីអាណិតក៏រំលែកចង្ហាន់តាំងតែអំពីនោះមកដល់អាយុ20ឆ្នាំព្រះមហាអានន្ទក៏ឲ្យឧបសម្បទាជាភិក្ខុមិនយូរប៉ុន្មានក៏បានសម្រេចព្រះអរហន្តផលជាព្រះអរហន្តមួយអង្គក្នុងលោកកាលជាកន្លងក្រោយមកលោកក៏បាននាំភិក្ខុ12រូបទៅធ្វើសមណធម៌លើកំពូលភ្នំសានុវស័យរីឯចំណែកញោមប្រុសញោមស្រីនិងបងបងរបស់ព្រះអង្គដល់អស់អាយុទៅក៏បានមកកើតជាប្រែតអត់ឃ្លាននៅចន្លោះភ្នំនោះមានមាត់នោះតូចតូចប៉ិនប្រហោងមាត់មជុលកើតដំបៅស្អុយរលួយពេញខ្លួនមានសេចក្តីស្រេកឃ្លានយ៉ាងខ្លាំងដោយអំណាចនៃទោសបាណាតិបាតគឺសម្លាប់សត្វនិងសេចក្តីកំណាញ់មិនដែលធ្វើបុណ្យឲ្យទានហើយពួកប្រែទាំងនោះដឹងថាហិរិភិក្ខុមានគង់នៅលើកំពូលភ្នំសានុវាស័យត្រូវជាកូនជាប្អូនរបស់ខ្លួនពីជាតិមុននោះក៏នាំគ្នាទៅរងចាំផ្លូវពេលលោកនិមន្តចុះមកបិណ្ឌបាតគឺចង់ឈោបង្ហាញខ្លួនដល់លោក
ដើម្បីអង្វរសូមឲ្យលោកជួយប៉ុន្តែកម្មផលដែលបានបណ្ដាញលោកមិនឲ្យនៅជាមួយកាលនៅជាពីកុមារនោះបណ្ដាលបិទបាំងមិនឲ្យលោកឃើញឬគិតនឹកដល់ឡើយថ្ងៃមួយប្រាតជាបរោះបងប្រុសបានយំសោកអង្វរមាតាបៃតាកាលដែលមាតាបៃតាបណ្ដាញលោកបានមានបុណ្យខ្ពស់ជួបនឹងលោកហើយក៏យំសោករៀបរាប់ប្រាប់ឲ្យលោកដឹងថាមាតាបៃតាគ្រួសារទាំងអស់ស្លាប់មកកើតជាប្រេតអត់ឃ្លានវេទនាណាស់មានមាត់តូចតូចប៉ិនប្រហោងមាត់មជ្ឈុលលោកឮដូច្នោះក៏មានសេចក្តីសង្វេគអាណិតអាសូរប៉ុនពេកទើបលោករៀបចំថ្វាយទៀនចំពោះសង្ឃដើម្បីឧទ្ទិសផលបុណ្យដើម្បីឧទ្ទិសផលបុណ្យឲ្យដល់ទៅប្រែតទាំងនោះហើយផលបុណ្យទាំងនោះក៏បានត្រឹមតែប្រែតជាបងប្រុសមួយប៉ុណ្ណោះដល់ពេលក្រោយមកទៀតទើបបានសម្រេចដល់ប្រែតជាមាតាបៃតាហើយប្រែតទាំងនោះក៏បានក្លាយទៅរុក្ខទេវតាពេលនោះឯងអងដោយអំណាចផលទៀនដែលហិរិភិក្ខុជាព្រះអរហន្តអតិសឲ្យរឿងទាំងពីរដែលអាត្មាភាពបាននិទានមកនេះគឺចង់បញ្ជាក់ឲ្យញាតញោមឃើញថាបុគ្គលដែលធ្វើទៀនដើម្បីប្រយោជន៍ឲ្យដល់ញាតទាំងឡាយនោះគឺមិនអាចធ្វើឲ្យប្រាជ្ញអង្គណាមួយបានឡើយតើតែធ្វើទៀនប្រកបដោយអង្គទាំង3ប្រការនេះទើបសម្រេចដល់ពពួកញាតបានហេតុដូច្នោះហើយញាតញោមពុទ្ធបរិស័ទគប្បីបំពេញបុណ្យកុសលឲ្យបានញឹកញាប់និងបានរឿយរឿយទោះជាការឲ្យទៀនក្តីរក្សាសិលក្តីចម្រើនមេត្តាភាវនាក្តីសុទ្ធតែជាការចម្រើនដោយកុសលធម៌ជានិច្ចព្រោះថាបុគ្គលបានធ្វើបុណ្យជាញឹកញាប់នោះរមែងខ្លាចរអានៅអំពើបាបទាំងឡាយការធ្វើបុណ្យជាទីនាំមកនៅសេចក្តីសុខដល់ខ្លួនដូចមានពុទ្ធភាសិតពោលថាសុខោបញ្ញសៈបច្ចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខមេត្តាទី3ការធ្វើទៀនសម្រាប់ខ្លួនឯងផ្ទាល់ការធ្វើទៀនសម្រាប់ខ្លួនឯងផ្ទាល់របស់ញោមនោះគឺដើម្បីសន្សំទុកជាទ្រព្យតាមខ្លួនទៅជាតិខាងមុខដូចជានៅពេលវេលានេះដែរញោមជាសម័យម្ចាស់ដើមទៀនគាត់មានសទ្ធាជ្រះថ្លាប្រកបដោយញាណសម្បយុត្តបានរលឹកនឹកឃើញនៅឧបការៈគុណនៃមេត្តាបៃតាកុងមាញាតិកាទាំង7សន្តានរបស់ខ្លួនដែលលោកបានធ្វើមរណកាលទៅយូរយារណាស់មកហើយក្តីឬទៅតែថ្មីថ្មីនៃក្តីសុទ្ធសឹងតែជាអ្នកមានឧបការៈគុណយ៉ាងច្រើនលឹះលុបមកលើខ្លួននោះហើយក៏ស្រុះស្រួលបបួលគ្នាអនុមោទនីទទួលយកទីវេនបិណ្ឌមួយក្នុងចំណោមវេនបិណ្ឌទាំង14នោះព្រមទាំងបានចំណាយប្រកាសយ៉ាងសំរម្យចាយចិញទិញចូលនៅគ្រឿងទេយ្យវត្ថុទាំងឡាយផ្សេងផ្សេងគឺបច្ច័យ4ចៃវរបច្ច័យគ្រឿងស្លៀកពាក់បណ្ឌបាតបច្ច័យគ្រឿងបរិភោគសេនាសនបច្ច័យគ្រឿងដេកឬអង្គុយភេសជ្ជបច្ច័យគ្រឿងថ្នាំព្យាបាលរោគព្រមទាំងមានសទ្ធាទឹកចិត្តជ្រះថ្លារីករាយទាំងអស់គ្នាបាននាំនៅទេយ្យវត្ថុនោះមកប្រគេនដល់ព្រះភិក្ខុសសង្ឃក្នុងឱកាសបុណ្យវេនបិណ្ឌភ្ជុំបិណ្ឌរបស់ខ្លួនដើម្បីសម្រាប់ទុកឲ្យប្រសង់លោកជាបញ្ញខេតស្រែបុណ្យសោតនៅធរតៃរោគុតសោតបង្សកូលបញ្ជូនអ្នកផលឲ្យដល់អ្នកដ៏មានគុណទាំងឡាយនោះ
មានមេត្តាបៃតាកងម៉ាញាតិកាទាំង7សន្តានតាមបំណងរបស់ខ្លួនក្នុងរដូវកាលបុណ្យវេនបិណ្ឌជុំបិណ្ឌនេះហើយក៏ជាប្រយោជន៍ដើម្បីជាសម្បត្តិផ្ទាល់ខ្លួនរបស់អស់ញាតិញោមទុកសោយសុខនៅក្នុងជាតិខាងមុខទៀតផងដែរសូមតាសំតាមដោយសេចក្តីប្រាថ្នារបស់ញោមញោមកំពុងតែបានធ្វើទៀនក្នុងពេលវេលាគ្រានេះដែររីឯចំណែកការជួយឧបត្ថម្ភដល់ព្រះភិក្ខុសង្ឃញាតិញោមជាពុទ្ធបរិស័ទផងទាំងឡាយហើយការជួយឧបត្ថម្ភដល់ព្រះភិក្ខុសង្ឃនោះគ្មានអ្វីក្រៅតែពីបច្ច័យទាំងឡាយ4នោះទេគឺចៃវរបច្ច័យគ្រឿងស្លៀកពាក់បណ្ណបាតបច្ច័យគ្រឿងបរិភោគសេនាសនៈបច្ច័យគ្រឿងដេកឬអង្គុយភេសជ្ជៈបច្ច័យគ្រឿងថ្នាំព្យាបាលរោគបច្ច័យទាំងឡាយ4នេះហើយនឹងសម្រាប់ជួយគាត់គង់ដល់ព្រះភិក្ខុសង្ឃដែលលោកំពុងតែរក្សារងចាំព្រះវស្សាកំណត់កាលអស់3ខែឲ្យបានមានភាពសំស្របតាមពុទ្ធវិន័យរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងតម្រូវទុកមកព្រមទាំងបានជួយចូលរួមថែរក្សានៅសាសនារបស់ព្រះសម្មាសម្ពុទ្ធជាមួយនឹងព្រះភិក្ខុសង្ឃផងដែរដើម្បីឲ្យបានគង់វង្សជាបន្តទៅគ្រប់ចំនួន 5,000 ព្រះវស្សាទៅហងអបមាទេនអនវង្សសត្វស្លងសង្សារវដ្ដបានដោយសារសេចក្តីមិនប្រមាទវិរយេទុក្ខបច្ចេតិសត្វស្លងនៅសេចក្តីលំបាកបានដោយសារសេចក្តីព្យាយាមសាធុវោលោកអ្នកពុទ្ធបរិស័ទទាំងឡាយអាត្មាភាពបាននិទានអំពីពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌមកតែប៉ុណ្ណេះក៏ល្មមសំកាវេលាតែមុននឹងបញ្ចប់អាត្មាភាពសូមលើកយកនៅអត្ថមនុញ្ញផលដែលកើតឡើងអំពីធម្មទាននេះសូមអតិសជូនបុព្វការីជនទាំងឡាយរបស់អស់លោកអ្នកដែលបានរំលឹកខណ្ឌទៅកាន់បរលោកនេះហើយក្តីឬកំពុងតែមានជីវិតរស់នៅសពថ្ងៃនេះក្តីសូមឲ្យលោកអ្នកមានគុណទាំងអស់នោះបានទទួលនៅភាកផលបុណ្យមួយចំណែកផងចុះនឹងសូមអតិសជូនចំពោះទៀនម្ចាស់សម័យដើមទៀនវេនទី12និងពុទ្ធបរិស័ទមកកាន់បុណ្យភ្ជុំបិណ្ឌថ្ងៃនេះទាំងអស់គ្នាដែលបានអញ្ជើញមករួបរួមយកកងកុសលផលបុណ្យក្នុងឱកាសនេះក៏សូមឲ្យលោកអ្នកទាំងអស់នោះប្រកបតែសុភមង្គលក្នុងគ្រួសារសូមឲ្យបានឆាប់រួចចាកទុក្ខគ្រប់គ្នាកុំបែកឃ្លៀងឃ្លាតคลายទៅជាប្រការៈដតីឡើយអេវ៉ាំងសាធុសាធុសា SK Media